วิสุทธมวิสุทธินังสุทธิสัมปาปกัญจินังธรรมัญจารยสังขัญจะสัตตังเสรสานเมขยมประการณาសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះចិនស្រីទ្រង់បរិសុទ្ធដោយវិសេសញ៉ាំងជនមិនបរិសុទ្ធឲ្យបរិសុទ្ធផងខ្ញុំប្រការណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះនពលោកតរធម៌មួយលើដោយប្របរិយត្តិធម៌ផងខ្ញុំប្រការណាក៏សូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះអរិយសង្ឃផងដោយសេរសាគឺត្បូងសពកាលខ្ញុំប្រការណាសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះសតិមង្គលអុកងៅដែលជាប្រគ្រូចៅតិកាវត្តពិផុតរង្សីហៅចិនដំដែរជាទីគោរពសក្ការៈដល់ខ្ពង់ពោះនិងសូមក្រាបនមស្ការថ្វាយបង្គំចំពោះព្រះមហាថេរៈគ្រប់ព្រះអង្គនិងសូមធ្វើសេចក្តីរាប់អានចំពោះលោកម្ចាស់ដ៏មានអាយុគ្រប់ព្រះអង្គចម្រើនពរញោមញាតពុទ្ធបរិស័ទស្រីប្រុសទាំងអស់ដែលបានចូលរួមនៅក្នុងកម្មវិធីបុណ្យសាលាកផាត់នាឱកាសពេលនេះដោយដែលបការណាជាម្ចាស់គ្រប់ព្រះអង្គញាតិញោមជាពុទ្ធបរិស័ទបានដឹងហើយអំពីកម្មវិធីបុណ្យថ្ងៃនេះអញ្ចឹងព្រះគ្រូយន្តការបានរៀបរាប់ខាងដើមរួចមកហើយតាក់ទងទៅនឹងកម្មវិធីបុណ្យហើយទេសនាហ្នឹងទេសនាក្រែ3បើឥឡូវសល់តែ2គ្រូយន្តការដកខ្លួនបាត់ហើយនៅសល់តែ2ហើយអាត្មាមុនគេទៀតមុនគេសុំទៅមុនហើយយកអាណាងាយហ្នឹងហើយຕົកលំបាកគេគុភាពធម្មតាអ្នកទៅមុនមានអតិភិបញោមមិនអញ្ចឹងហ៎ថាតើបុណ្យសាលាកផាត់នេះកើតឡើងតាំងតែពីពេលណាហេតុអីចាំបាច់ប្រពធ្វើបុណ្យសាលាកផាត់តើបុណ្យហ្នឹងមានប្រយោជន៍អ្វីខ្លះមានប្រយោជន៍យ៉ាងណាបានជាញាតិញោមពុទ្ធបរិស័ទហ្នឹងតែងតែប្រពធ្វើក៏ជាប់មិនដាច់ពិសេសគឺនៅក្នុងសង្គមខ្មែរយើងនៅក្នុងសង្គមខ្មែរយើងគឺតែងតែប្រពធ្វើហើយមួយរយៈចុងក្រោយនេះអាត្មាសង្កេតឃើញធ្វើច្រើនណាស់ពិសេសនៅទីក្រុងភ្នំពេញហ្នឹងសឹងតែគ្រប់វត្តញោមតែងតែមានបុណ្យសាលាកផាត់សាលាកផាត់ហ្នឹងឲ្យតែពេលចូលវស្សាហ្នឹងគឺមានពិធីបុណ្យសាលាកផាត់ហ្នឹងអញ្ចឹងពិធីបុណ្យសាលាកផាត់នេះមុននឹងអាត្មារៀបរាប់អំពីប្រវត្តិខ្លះចង់ឲ្យញោមយល់ប្រហែលជាញោមយល់ខ្លះហើយមកទៅមានញោមណាដឹងទេញោមពាក្យថាសាលាកៈហើយនឹងផាត់ហ្នឹងញោមសាលាកៈមានន័យថាម៉េចញោមសាលាកៈដឹងទេញោមឲ្យយកផាត់យើងនិយាយរកទាំងថ្ងៃញោមវេផាត់ប្រគេនសង្ឃអីយ៉ាងម៉េចញោមសាលាកផាត់ហ្នឹងយ៉ាងម៉េចញោមសាលាកផាត់ហ្នឹងសាលាកផាត់ហ្នឹងមកពីសាលាកៈហើយនឹងផាត់តសិទ្ធិពាក្យបល័យញោមសាលាកៈក៏បល័យហើយផាត់តហ្នឹងក៏បល័យចឹងខ្មែរយើងនិយាយបល័យញោមនិយាយបល័យនិយាយសំស្ក្រឹតញោមនិយាយរាល់ថ្ងៃហ្នឹងមួយប្រយោគណាក៏លាយឡំដោយបល័យហើយសំស្ក្រឹតដែរញោមសម្ដីខ្មែរណាញាតិញោមខ្មែរទាំងអស់សិតចេះបល័យចេះសំស្ក្រឹតបាទដឹងខ្លួនហើយញោមសិតចេះនិយាយបល័យចេះនិយាយសំស្ក្រឹតហ៎មើលមកប្រយោគណាដែលអត់ពាក្យបល័យពាក្យសំស្ក្រឹតហ្នឹងញោមសម្ដីខ្មែរយើងណាវាចាបល័យសំស្ក្រឹតខ្មែរយើងនិយាយលេងកើតលើញោមនិយាយវាចាមើលវាចាកំចៃពីបល័យសំស្ក្រឹតបើនិយាយកើតថ្ងៃនេះខ្ញុំមិនសប្បាយចិត្តទេមានបល័យប្រមាណហើយញោមវាចាមើលវាចាតែ2ម៉ាត់ចេញអស់និយាយមិនហ្នឹងថ្ងៃនេះខ្ញុំមិនសប្បាយចិត្តទេសប្បាយអីគេញោមសប្បាយ
สบายเปียขมายเปียไปเลยยังสบายปัญญมใหญ่หลังซ้อมมอได้เนี่ยเนาะยมทาเปียขมายแล้วซ้อมมอเดี๋ยวให้เปียขมายสบายอ่ะให้เจ้าจัดเนาะจัดขมายเดี๋ยวซ้อมมอต้องไปขมายมาเดี๋ยวให้หลังซ้อมอ่ะนั่นไงจังมาน้าก็เลยสั่งกระนั้นโยมใหญ่หลังซ้อมอยู่แค่นั้นสลากระพอโยมเจ้ากลุ่มตะคณีนั่นเจ้หายเจ้อ่านต่อปัญหาส่วนในđóโยมเมทำไมอดดังได้จ้ะนั่งจากมาบ่อยู่บ่อ้อมาบ่นั่งจังเปียสลากระพอนี้ใหญ่รวมสักไรโดยสังขารโยมเปียสลากะนี้ขมายยังใหญ่คลายมั้งถ้าสละโยมสกอเปียสละเด้น่ะสละสลากะนั่งสละนะน่ะอย่าให้จับสละสละหรือก็มอเทียบเปียมือเทียบได้ปะให้จะมือนั่งสละได้ชนะน่ะอย่าแบสละหรือก็ชนะอย่าจับสละนะน่ะสละเลี้ยงอย่าให้สละเลี้ยงอย่าแม่พลาเลี้ยงนั่นจุโยมพลาใหญ่เปียคลายจะเทียบตัวจะพลาเลยพลาโยมตัวจะพลาแม่สละตัวจะพลาอะไรอย่างเงี้ยนะสละนั่นคือมอปีสลากะนั่นไงโยมต่อเปียสลากะตัวจะสละโยมเปียขมายยังกระดาษกำใจปีบะเลยเมาบ่มปรุยโซ่นะปีมัดซอแต่มามัดได้โยมโดยเปียทับปะเตะเตยใหญ่โยมเตยเจี๊ยปะไดมันจะโยมปะเตะปะไดอย่าหาปะไดไปเอาไงมันมาปีปะเตะป่อปะเตะเตยจะปะไดโยมไอ้นั่นเตยจะไอ้เปียกำใจปีบะเลยเมาคือถ้าเตยจะไอ้ถูกอ่ะใครเตยอยู่เวถูกอ่ะขมายเจ็ดเวพออาจจะจัดเคยได้นะเตยจีอาดอกนะเตยจีอาดอกอยู่ขมายเยอะนี่vậyพอปะเตะเตยจีปะได้เซนาปะเตะเซนาปะได้như vậy đấyพอเตยจีไอดอกนะเตยจีอานั่นแหละโดยสลากะเตยจีสลาอยู่เปียจะแล้วขมายจะบ่มปรุยโซนะโดยเปียคลาบ่มปรุยน่ะบ่มปรุยต่างรูปเดียนะปอดเฟอร์รู้น้อยปราชญ์เทียบดาวเดียดโดยเปียธาสังกฤหะปอสังกฤหะนั้นขมายแต่จีอายุมสังกฤหะขมายแต่จีสองครูอย่างนั้นปอเลยสังกฤหะเรื่องเป็ดขมายเสือเปรย์ได้ปอเปรย์สังกฤหะนั้นปอสองครูอย่างนั้นจังเปียกขมายยังไม่เต้นละเตอสังสิกระเจียงปลายยมนะเปียกปลายยังรึงเปียกปลายรึงเจียงสังกระเปียสังกระไม่นั้นต้นเจียงสำเร็จขมายยังในยัยสังกระเฉินเจียงปลายได้แม่นยัยปลายเฉินเจียงได้แม่นเต้นปลายตะมอนยัยมอสมัยกระดาษมอจงสมัยกระดาษแล้วยมพิเศษเจนพอดปีสมัยอนานิกุมบารังมอจะจับดามเผอปลายเฉินมาเสนอยมเผอสังกระได้ไอ้บาสมัยในกระดาษสมัยมหานครบนมหานครสังกระได้แม่นปลายได้ยมแผลสังกระเปรสังกระเฉินเจียงปลายสำได้ขมายเยอะนะยมนะยมแต่มือไอกระซาปีโบราณเปียสังกระเฉินเจียงเปียปลายจังเปียสลากะนี้คือขมายเยอะทาสละหรือก็ชนาวไอ้พอตะนั่งแปลทับบายอยู่เปียพอตะนั่งจีเววาจนะเชื้อได้คงบลีพอตะก็แปลทับบายขมายถ้าจังหันยมเฮาจังหันนะมันยมกินจังหันนะก็บายอันนะก็บายเอาตะนะก็บายถึกขะก็บายโพจนะนั่นก็สระเครื่องบริโภคจังเปียพอตะนั่งจีเววาจนะในเปียปอถึกขะโพจนะเอาตะนะอันน่ะจีดาวปนังคือไม่ได้ทับพอดหรือก็บายได้บานมอปีกาจับสละหรือจับฉนาวเนี่ยนั่นไงพอได้บานมอปีกาจับฉนาวประเดี๋ยวเมียนทำแต่พอได้โยมือเมียนทั้งไรนักล่าหนูมือเมียนเตียงสบองสบายใจอยู่วอขนอยปุกเพศเจ้าบานต่างอ้อสอบกรุ๊ปโยมนะโยมพลาเบียสัตย์เมียนติงคอมพิวเตอร์ติงไอแพดนายปากเกโลดิน่ะเมียนได้โยมเมียนได้อัดเมียนได้
nè lơ bị bá nhung phải cho bọn bà là bị bồ rán miền ta bá nhung nè bà vót rừng ráo đây nom ao miền bà miền xà la cặp phọt nó cao láo nhung ná miền bà vót rừng ráo nó cứ cao trong vì samayi Puttaka máu nhung chẳng là samayi Puttaka nó samayi ca khác có miền ca chùm rơ rung rương chẳng đó nhung hay samayi khác về vừa liệt khác có miền tu được phật đấy nhung nam khác nữa chẳng ca khác có sầm bù chẳng hành nhìn nhóm ai bậc kia chẳng hành chùm pua song ấy bàn và nó samayi ca khác cao tu được phật đấy nhung tu được phật việc tu được phật mà bị tu phật khác cứ ọt bái nhung cả tu được phật cứ cả samayi ọt bái vì riêng ngút chẳng tới thưa ơiไปเชียร์พุทธบริษัทนั้นมันอาจบังกอบังการพอลบานได้อยู่จังเถอะได้สเบียงอ่ะได้สเบียงเราไปบริษัทได้สเบียงยังไม่อยู่ประสองยังไม่ได้อยู่ประสองได้นะพอเย็นโยมได้สเบียงเหรออยู่ประสองรู้ว่าใส่ปึงเย็นโยมมาไปเย็นโยมได้สเบียงประสองมันได้ไอ้ประพุทธจิมจ้าพระองค์ใจเก๋มาใจเก๋แต่มุ้ยอย่างใจเก๋แต่ชนะมุ้ยเด้อใจเก๋ชนะตึ๊บอย่างชนะตึ๊บยังปลาเต้าอย่างไปได้แบบเป็นอุปสรรคปฏิปีโคก็กระหายสามณะไปขาดได้เตยเจียอุปสรรคบัตรนะก็แต่เตยเป็นอุปสรรคบัตรคือเธอมีได้แค่อย่างสปีชัวร์สำคัญจีเก๋นะอันนั้นออร์บ้านี่ก็เธอสปีก็สปีโจงจมูกนั่งสังเกตได้ตั้งแต่จวบเนี่ยอรบานนี่คือชนะตึบบาทอยู่บาทนะชีวิตเนี่ยบูนี่แมนเทนคือนิสัยเนี่ยบูคือรวดดอยกาบันในบ้านอยู่รวยกาบันในบ้านนะเบียนชนะตึบไม่ปองเอาเก๋นะเก๋แผลก็เก๋แผลนั่นคือชนะยังไงคือเติมบันบาทมวยชีวิตอันนั้นเกิดจากระบบเนี่ยบู๊อยู่จังบานโยงเคยไปสั่งบันบาทไม่ลูกบันบาทhọ được ngay thaนั่นชีวิตเนี่ยบู๊เบิดบันบาทคอไปเนี่ยอัดบันบาทคอไอ้เกิดได้มันไอ้บันบาทนั่นลูกตราแต่มีเรื่องราวมีให้ที่บันไอ้มันบันบาทบานไอ้จังให้บานมูลให้ทั้งบานจีบองลูกอนุญาตโดยมีพอดเซการล้างนั่นอยู่ในขนมวินัยใบดองจุลเวะอยู่พอวันนี้ใบดอกจุลเวะใบดอกเล็กดอมอยู่ตรงมือมั้งใบดอกเล็กดอมต้องจุลเวะตรองจุลเวะอยู่พอพูดโลอานี่อานิญาพอดปมเปิลอย่างก็พอดปมเปิลอย่างอยู่นะพอดนะประเภทพอดนะปมเปิลอย่างดำใบอานุกรุดอลปิโคสามเณรในขนมศาสนาหนึ่งแต่ซาแต่มีเรื่องราวให้การกรุตัวรึกพักนั่งอยู่จังพอดปมเปิลมีในกี่คลาสมีสังกับพอดจังยินโยมีสถิอาจประเกณฑ์พอดจมพูประสองป่ะประสองต้องอ๋อบ้านอยู่โอมาทาประสองกุ้งในวัดปีพอตรังไซประมาณถ้า30 อง30 ปีองหรือก็ประมาณองมันองคือโยมีสถิประเกณฑ์ต้องอ๋อประเกณฑ์จีซองรวมยังนะอยู่มีลาตะเพียบอ่ะนั่นไงนั่นคือซองกับพอดอยู่ประเกณฑ์จมพูซองต้องอ๋อองมันประกันองนาเด้นั่นคือซองกับพอดอย่างเต้อยู่มีลาตะเพียบประเกณฑ์ต้องอ๋อมือเตี้ยโอเตสับพอดโอเตสับพอดนั่นคือโยมจองปากเกนจังหันได้ปัจจัยเตยตายนี่มุนอปีพอดโอเตสกะปีโคคือปีโคได้จะเนี่ยจัดใจเนื้อพอดอยู่นักขนมอารามุ้ยเธอมีพอดโอเตมุ้ยอยู่มีพอดโอเตสกะปีโคเนี่ยใบใจเนื้อพอดนะไอ้ปีโคต้องเธอเริ่มโซดโดยงัดเติมเถอะนั่นอยู่แม่นี่นะcứ rồi bị khó ăn ná đại lục mình bỏ mình lúc nó không ăn cà tê thò mình lúc nó không chăn tia cà tê phải gì cà tê mô ha cà tê tô sa cà tê nó bàn xóm bảo bàn xạ xóm thưa chia phọt tô tê giặc cả chỉ nè bay chạy phọt nè người bảo na là yên nó không cà tê thò mình hỏi phứ đấy bỏ chẳng nhiệt nhôm tơ ca và sáng nhôm tơนี่มุนปิโคซองนั้นพอปีสำนักปิโคซองปนัดตื่นตีมุนพอตะเตสกัดนั่งลูกใบใจ
ថាខ្ញុំបណ្ណាត្រូវការប្រសង់ប្រមាណអង្គមួយអង្គពីរអង្គបីអង្គប៉ុន្តែសូមនិមន្តពីសង្ឃឲ្យសង្ឃអ្នកចាត់ចែងមកអាហ្នឹងហៅថាឧទេសកភ័ណ្ឌផតដែលបានមកពីការចាត់ចែងរបស់សង្ឃដែលមានផតឧទេសកភិក្ខុជាអ្នកតំណាងសង្ឃអ្នកបែងចែកណាអាហ្នឹងផតមួយទៀតនិមន្តនៈផតញោមទៅនិមន្តចឹងដែរទៅនិមន្តប្រសង់ដែរប៉ុន្តែมันបានបញ្ជាក់ថានេះទេអញ្ចឹងស្រេចលើផតឧទេសកចាត់ចែងមកយកមកព្រមអង្គក្រោយពីអង្គđóញោមទៅនិមន្តយកមកហើយបូជាទានទៅហើយផតមួយទៀតគឺសាលាកផតហ្នឹងឯងញោមព្រោះសាលាកផតហ្នឹងគឺធ្វើពិធីចាប់ស្លាកញោមមិនបានធ្វើពិធីចាប់ស្លាកដោយសារតែអត់មានលទ្ធភាពទេសម័យដែលពិធីចាប់ស្លាកគឺសម័យនោះមានគ្រោះទុរភិក្សញោមនៅក្រុងរាជក្រឹសណាគឺការគ្រោះទុរភិក្សអញ្ចឹងបរិស័ទអត់មានលទ្ធភាពដើម្បីនិមន្តប្រសង់ព្រោះទៅទទួលផាត់គ្រប់ព្រះអង្គទេអញ្ចឹងធ្វើពិធីចាប់ស្លាកអញ្ចឹងញាតិញោមមានសទ្ធាហ្នឹងមួយអង្គពីរអង្គអញ្ចឹងទៅនៅឯភូមិឯនេះភូមិឯនោះហ្នឹងខ្ញុំណាអញ្ចឹងសង្ឃធ្វើពិធីចាប់ស្លាកពីព្រោះมันអាចបែងចែកបានទេអញ្ចឹងធ្វើពិធីចាប់ស្លាកកុំឲ្យថាចំណែនគ្នានេះអញ្ចឹងចំណែនអីអង្គនេះទៅអង្គនេះអត់បានទៅអញ្ចឹងធ្វើពិធីផ្សងតាមបុណ្យទៅអង្គណាមានបុណ្យបានទៅអញ្ចឹងធ្វើពិធីចាប់ស្លាកហ្នឹងគឺយុត្តិធម៌បំផុតណាញោមអាហ្នឹងផ្សងតាមបុណ្យណាញោមណាអញ្ចឹងថ្ងៃនេះញោមជ្រះថ្លានេះញោមនេះជាបុណ្យរបស់ញោមហើយដល់ពេលញោមសួរថាចុះដេចគុណឥឡូវនេះមិនកើតទុរភិក្សអីទេខ្មែរយើងមិនតន់អត់បាយណាដូចគ្មានគ្រោះទុរភិក្សចុះមកចាំធ្វើពិធីបុណ្យចាប់ស្លាកអីញោមមានឆ្ងល់ទេថាសម័យបច្ចុប្បន្នវាអត់មានទុរភិក្សអីទេព្រោះចង្ហាន់បរិបូរខ្ញុំណាផាត់មិនខ្វះទេចង្ហាន់មកធ្វើបាយឆាន់ដូចមិនអីទេខ្ញុំណាចុះហេតុអីបានចាំបាច់ធ្វើពិធីបុណ្យសាលាកផាត់ទៀតញោមតែចាប់ស្លាកទៀតញោមទីមួយគឺរក្សាប្រវេណីញោមរក្សាខ្ញុំណារក្សាប្រពៃណីនៃពុទ្ធសាសនាទោះបីជាបច្ចុប្បន្ននេះมันមានគ្រោះទុរភិក្សអត់បាយអត់ផាត់យ៉ាងណាប៉ុន្តែនេះជាពិធីជាទានមួយបងដើម្បីអនុគ្រោះដល់ប្រសង់ហើយក៏ជាទានដែលស្មោះមិនចំពោះអង្គណាញោមទានស្មោះខ្ញុំទាននេះអញ្ចឹងប្រសងណាចាត់ចំញាតិញោមណាក៏ញាតិញោមទៅបើញាតិញោមអត់ត្រូវប្រកាន់ទេតើគ្រូចាតិកាទេគ្រូសូត្រឬក៏អង្គដែលធំណាញោមណាបើសាមណេរទុយអត់ជ្រះថ្លាអាហ្នឹងអត់ទេញោមអញ្ចឹងបានគ្រូចាតិកាលោកបញ្ជាក់ថាសัพពរសទានញោមណាសัพបរោះបើសัพបរោះធ្វើទានដោយស្មោះខ្ញុំអត់រើសទេអត់រើសបុគ្គលទេញោមហ្នឹងអញ្ចឹងថ្ងៃនេះគឺពិធីបុណ្យសាលាកភ័ណ្ឌនេះគឺចាប់ស្លាកញោមអញ្ចឹងញោមប៉ះចំប្រធេរអង្គណាអង្គហ្នឹងញោមណាហើយតាំងចិត្តឲ្យជ្រះថ្លាញោមអត់ប្រកាន់ថាប៉ះសាមណេរអញចង់បានគ្រូចាតិកាប៉ះសាមណេរឬធ្លាក់ទឹកចិត្តធ្លាក់សទ្ធាអរិញញោមកុំធ្លាក់ណាត្រូវញ៉ាំងសទ្ធាហ្នឹងឲ្យបរិបូរញោមធ្វើបុណ្យប្រកបដោយបញ្ញាញោមណាហើយតែខ្វះបញ្ញាបុណ្យអត់ពេញទេញោមបុណ្យអត់បរិបូរណ៍ណាអញ្ចឹងត្រូវញ៉ាំងសទ្ធាឲ្យកើតឡើងខាងដើមញ៉ាំងសទ្ធាញោមសទ្ធាជឿជាក់លើគុណព្រះសង្ឃគុណប្រតនត្រ័យធ្វើទានគឺថាបានទានបានផលត្រូវជឿលើផលរបស់កម្មដែលអញបានធ្វើអញ្ចឹងអត់មានចំពោះបុគ្គលណាទេឲ្យតែសង្ឃគឺបូជាញ៉ាំងចិត្តឲ្យជ្រះថ្លាបងឲ្យកើតឡើងជាបព្វចេតនាមញ្ញនៈចេតនាអបរាប្រចនៈចេតនាទាំង3នេះញ៉ាំងឲ្យបរិបូរណ៍បើញ៉ាំងឲ្យបរិបូរណ៍បានផលហ្នឹងវាពេញបរិបូរណ៍ដែរញោមកណ្ដាញោមអត់បរិបូរណ៍កើតបដិខៈអត់សមតាមបំណងញោមចង់បានចៅតិកាមកបានសាមណេរបើរៀងធ្លាក់ទឹកចិត្តដល់ធ្លាក់ទឹកចិត្តពងើយកន្តើយញោមពងើយកន្តើយអត់គោរពចំពោះទានដែលខ្លួនឯងបានលះបង់ខំលះបង់ទ្រព្យសម្បត្តិលះបង់ពេលវេលាញោមឃើញទេហើយញោមធ្លាក់ទឹកចិត្តបាត់ហើយអត់ញ៉ាំងសទ្ធានឹងឲ្យពេញសោះព្រោះនេះធ្លាក់វិញដែរហ្មងបុណ្យកុសលធ្លាក់ដែរញោមវាធ្លាក់តាមព្រះអង្គសម្ដែងអំពីចិត្តញោមចេតនាហੰភិក្ខវេបញ្ញੰបទាមិព្រះពុទ្ធលោកសម្ដែងញោមណាចេតនាមនីភិក្ខុទាំងឡាយចេតនាហ្នឹងគឺជាតួបុណ្យ
ចេតនាហង្ភិកវេកម្មងវតិមិសឹងអ្វីៗកើតពីចិត្តទាំងអស់ញោមចិត្តហ្នឹងញោមណាចិត្តជាទូបុណ្យចិត្តជាទូបាបចឹងបើអត់មានចេតនាទេអត់កើតទេញោមចឹងគឺកើតពីចិត្តទាំងអស់ចិត្តហ្នឹងជាប្រធានញោមចិត្តណាហើយបើចិត្តហ្នឹងត្រូវតោសៈប្រទូហើយញោមត្រូវទោសប្រទូហើយធ្វើក្តីពោលក្តីគិតក្តីហ្នឹងគឺអាក្រក់ទាំងអស់អញ្ចឹងអ្វីៗមកពីចិត្តទាំងអស់ញោមអញ្ចឹងត្រូវគ្រប់គ្រងចិត្តឲ្យបានបើគ្រប់គ្រងចិត្តឲ្យបានទេគឺទៅទាំងអស់ញោមរាងកាយមានអីអស់ចាកណាចិត្តបជាអស់ហើយទៅហើយញោមមែនទេញោមណាបជាដៃប្រើដៃឲ្យធ្វើអំពើអាក្រក់ដៃធ្វើតាមប្រើជើងឲ្យធ្វើអំពើអាក្រក់ជើងធ្វើតាមប្រើមាត់ឲ្យពោលពាក្យអាក្រក់ឲ្យជេរបន្តិចប្រាសាមាត់ធ្វើតាមញោមហ្នឹងហើយញោមមាត់ដៃជើងទាំងអស់នេះកាយណាញោមវជ័យទ្វាក្តីកាយទ្វាក្តីនេះដោយអំណាចនៃមโนទ្វាបជាចិត្តណាញោមបជាទាំងអស់បជាតាមទ្វាទាំង3ហ្នឹងគឺចេញមកទាំងអស់អញ្ចឹងពេលវាចេញពីទ្វាបទ្វាចេញពីចិត្តណាបើទ្វាចិត្តហ្នឹងឃុំក្រអត់បានខ្ញុំបិទរាំងតបអត់ជាប់ហ្នឹងញោមណាអញ្ចឹងវាចេញតាមទ្វាកាយតាមទ្វាវាចាបុណ្យកុសលទាំងអស់នេះញោមត្រូវទប់ទ្វាធំហ្នឹងគឺថាចិត្តទប់ចិត្តឲ្យបានញោមណាគឺញ៉ាំងចិត្តហ្នឹងឲ្យជ្រះថ្លាបរិបូរជាសប្បុរសឲ្យទៀនដោយអនុគ្រោះចំពោះព្រះសង្ឃអង្គណាក៏ដោយមិនថាភិក្ខុមិនថាសាមណេរញោមត្រូវតាំងចិត្តឲ្យជ្រះថ្លាអង្គណាក៏ជាសង្ឃដែរហើយស្លាកនេះក៏អត់មានស៊ីសំណោកសោកប៉ាន់ដែរញោមតាមបុណ្យលោកអង្គណាមានបុណ្យច្រើនក៏សម្បូរដោយលៀបចឹងដែរញោមអង្គណាអត់សូវមានបុណ្យអត់ចឹងដែរញោមសម័យពុទ្ធកាលចឹងដែរសំបីតែប្រពុតក៏បើដើរលោកនិមន្តយើងទៅផ្លូវឆ្ងាយគឺសួររសីវលីញោមសីវល័តថែពីព្រោះលោកសម្បូរដោយលៀបចឹងកាលណាបើនិមន្តទៅផ្លូវឆ្ងាយគឺត្រូវទៅយកព្រះសីវលីទៅតាមពីព្រោះលោកសម្បូរលៀបខ្ញុំទៅណាក៏អត់ដាច់ចង្ហាន់ដែរព្រះសីវលីហ្នឹងលោកសម្បូរដោយលៀបពីព្រោះលោកធ្លាប់ធ្វើទៀនខ្ញុំដល់ធ្វើទៀនចឹងទៅវាសម្បូរលៀបទៅណាក៏វាលៀបដែរទាំងអមនុស្សក្តីគឺតែងតែបូជាជាប់មិនដាច់ព្រះសីវលីហ្នឹងចាំបានញោមអ្នកអូស៊ីហ្នឹងតែងដាក់រូបព្រះសីវលីដែរបើដើម្បីឲ្យមានលៀបហើយមានតាគាថាសូត្រដើម្បីឲ្យសម្បូរលៀបទៀតណាញោមឃើញទេប៉ុន្តែលៀបហ្នឹងមិនមែនតែកើតពីការធ្វើទៀនហ្នឹងឯងញោមកើតពីការបូជាទៀនការធ្វើទៀនហ្នឹងញោមជាផលការចេញពីការធ្វើទៀនបានសម្បូរលៀបហើយបើយើងអត់ដែរធ្វើទៀនមកចេះតែសូត្រក៏សូត្រមិនបានលៀបដែរញោមមិនអញ្ចឹងញោមសូត្រមួយថ្ងៃ30ដង20ដងក៏មិនលៀបដែរបើយើងអត់ដែរលះបង់អីផងហើយចេះចង់បានផលសម្បត្តិមិនបើអត់ដែរប្រឹងអត់ដែរធ្វើទៀនអីផងហើយក្នុងចិត្តវាពោពេញដោយសេចក្តីកំណាញ់មកឆេរយៈចេះថាប្រាថ្នាឲ្យមានមកញោមអត់បានទេអញ្ចឹងទ្រព្យសម្បត្តិវាកើតឡើងពីការប្រឹងប្រែងហើយផលរបស់ទ្រព្យនោះគឺចេញពីការឲ្យទៀនអញ្ចឹងបុគ្គលដែលបូជាទៀនការឲ្យទៀនហ្នឹងញោមដែលជាផលធ្វើឲ្យសម្បូរទៅដោយទ្រព្យញោមជាណាគឺសម្បូរលៀបសម្បូរទ្រព្យសម្បត្តិមិនខ្វះញោមបំពេញអ្វីមួយចេះតែល្អប្រសើរចេះតែកាក់កបចេះស្គាល់ថាគេរកស៊ីទីអញដែរបើគេចេះគេទៅរហូតចម្រើនរហូតគេអត់ដែរខាតសោះដល់អញចេះតែខាតទៅអញ្ចឹងអ្នកខ្លះធ្វើកសិកម្មធ្វើក្បែរគ្នាញោមហើយខុសគ្នាតែមួយថ្ងៃគេដាក់ពុបត្រូវភ្លៀងទៅដោះលាស់ល្អឯងនេះដាក់ទៅអត់បះចំរាំងរហូតងាប់អស់លីងធ្វើកសិកម្មមួយគ្នាហ្នឹងបើចុងការខុសតែបន្តិចហ្នឹងគេបានផលឯងអត់ផលនៅជាប់គ្នាលបងចំការជាប់គ្នាម្នាក់បានផលម្នាក់អត់ផលអាហ្នឹងអាស្រ័យបុណ្យហ្នឹងអាស្រ័យទានហ្នឹងហើយយករកស៊ីចុងការគេក៏គេលក់ចេះកាក់កបល្អប្រសើរចេះដាក់ទៅត្រូវរហូតអាហ្នឹងគឺបុណ្យកុសលញោមបុណ្យណាញោមណាបើបុណ្យហ្នឹងมันអាចប្រកួតប្រជែងបានទេញោមបុណ្យណាអញ្ចឹងញោមមានឱកាសហើយបើមានឱកាសបំពេញបុណ្យបំពេញទានបើហើយចំណាអាត្មាមិនរៀបរាប់ឲ្យវែងឆ្ងាយទេគឺរៀបរាប់ប្រមាណជាប៉ុណ្ណេះមិនឲ្យវែងឆ្ងាយពេកពេលវេលាខ្លីចង់ច្រើនជ្រុលហើយអញ្ចឹង
บนสลากับพรนั้นโดยได้เขียนประการนาธมาบานรีบรอบมาปนเนี่ยก็ประวัติเรื่องราวนั้นคือการต่างแต่ปีสมัยพุทธกาลหมอได้สามีนมูลเหตุมีนครูตัวรพักการลายนั้นบานจีภาษามาสัมพุทธปองลูกอนุญาตในพอดผมปลยางยมน้ำมีนสังกับพอดปออเตสับพอดนิมนตนะพอดสลากับพอดปะเขกะพอดปะเขกะพอดนั้นพอดตามปะหยุ่งปะขังขนาดปะขังระโนยังเต้ยหยุ่งจังโยมพระก็มีลาตะเพียบตะขังระโนยังเต้ยโยมพระมีลาตะเพียบขังขนาดยังนะโยมนะนั่งไงเป้าสัตถิกะพอดพอครับมันแต่เรียกรอไงเสเลยหยุ่งไงผมใบไงดอกบัวดอกปรำกาวดอกปรำรวยเต้ยไงปอสดนะโยมนะก็มีลาตะเพียบโยมนะมีลาตะเพียบไปจังหันมาประเคนเต้ยบานพอดได้มือเทียดคือปฏิปฏิกะพอดโยมพระก็มีลาตะเพียบตะไงมารู้โยมจะไทยหมดเลยโบเชียจังหันนะโบเชียพอดนั่นก็บานพอดอย่างเดียวนั่นคือปฏิกะพอดจังปอดแล้วโยมนะไอ้คอยมาเทียบก็มีพอดเซ็งปองแค่ตาอนุญาตหมอแต่ตามกากู้โยมมีนกับมีกะพอดสมัยประสังเจนดำน้าที่ใช่คือสมัยพุทธกาลคือโยมมหาบาจกาวิสาขาโยมก้อนตุกะพอดได้เยอะดาวโยมนี้พอประสังตื้มมอหนึ่งมอดอนยังมันมีออกการตะบันบาทมันเถอะเหียบจอมจังขันกเลียนพอดสมัยไปโคปีดให้มีกเลียนนปะทะกับพอดเตียนพอดสมัยไปโคเนี่ยมือไปโคอ่างปีดนั้นเป็นจังพอดโหให้มีเวริกะพอดตามเวรตามไปด้วยกี่ใครการบันจังให้เวริกะพอดได้อยู่ตามเวรตามไปนะนั่นไงจังมีพอดจิตเจริญโตเฟี้ยนอยู่เรียบร้อยปนจังมันจิตเจริญดิจังสมเอาประการนามาจ้าเย็นโยมต่างบานยุลอมปีกากาผมปิงบนคือพิธีบนสลากับพอดขนมไทยนี้โสมเย็นโยมต่างพอตั้งจัดตั้งเจตนาดำไปยังสัตย์ที่นั่นการบริบู